សូមជម្រាបសួរអស់លោកលោកស្រីដែលជាមេត្តាបេតានិងអាណាព្យាបាលរបស់កូនកូនដែលធ្វើការសិក្សានៅថ្នាក់បឋមភូមិរហូតដល់ទុតិយភូមិខ្ញុំឈ្មោះឡុងសារិនជាសាស្ត្រាចារ្យបរិញ្ញាបត្រមុខវិជ្ជាអក្សរសាស្ត្រខ្មែរនៅ E-School Cambodia ពីថ្នាក់ទី9ដល់ទី12សិស្សពូកែនិងត្រៀមមហាវិទ្យាល័យសូមជូនជាយោបល់ខ្លះខ្លះចំពោះអស់លោកដើម្បីឲ្យកូនចៅរបស់លោកបានជោគជ័យគឺមានកត្តាច្រើនដែលចូលរួមទី1កត្តា e-school ដែលមានប្រភពអ្នកផ្ដល់ពុទ្ធិលើគ្រប់មុខវិជ្ជាជាមូលដ្ឋានសំខាន់សំខាន់ទាំងសញ្ញាបត្រទាំងកម្រិតសមត្ថភាពទាំងចំនួនឆ្នាំនៃបទពិសោធន៍ទាំងលទ្ធផលនៃការងារគឺរួមចំណែកយ៉ាងសកម្មជួយកូនកូនទាំងអស់ឲ្យបានជោគជ័យបន្ថែមពីលើកូនកូនដែលបានទទួលចំណេះដឹងពីលោកសាស្ត្រាចារ្យនៅសាលារដ្ឋពីអស់លោកសាចានៅសាលារៀនគួក្រៅម៉ោងធ្វើការហើយកត្តាទាំង3នេះផ្សារភ្ជាប់ជាមួយនឹងការគ្រប់គ្រងជំរុញរបស់ក្រសួងអប់រំក៏ដូចជារដ្ឋាភិបាលធ្វើឲ្យកូនកូនបានជោគជ័យយើងខ្ញុំទាំងអស់គ្នាសន្យាថានឹងជួយជំរុញកូនកូនឲ្យលោកអ្នកដល់រាបណាអស់លោកអ្នកយើងសហការគ្នាជាចុងក្រោយយើងខ្ញុំសូមគោរពជូនពរអរគុណ